្រមត្រតេស្នីជុនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ត្រូទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងលោកសែមរមនមកពីនាយសមុទ្របានចូលរួមប្រឡងចម្រៀងនៅក្នុងមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019លោកសែមរមនត្រូវបានទស្សនិកជននៅក្នុងស្រុកស្កលថាគឺជាម្ចាស់ជ័យលាភីតារាឯកនៅក្នុងស្ថានីយវិទ្យុនីប៉ុនក្នុងខេត្តកំពង់ចាមនៅអំឡុងឆ្នាំ2009សប្តាហ៍ថ្ងៃលោកធ្វើជាតារាចម្រៀងមួយរូបនៅប្រទេសកាណាដាដោយទទួលបានការពេញចិត្តយ៉ាងខ្លាំងពីបងប្អូននៅទីនោះយ៉ាងណាមិញបច្ចុប្បន្នលោកបានត្រឡប់មកទឹកដីកំណើតប្រទេសកម្ពុជាដើម្បីចូលរួមប្រឡងចម្រៀងក្នុងមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019ដែលរៀបចំដោយក្រសួងបឋមនៅវិចិត្រសិល្បៈនិងក្រសួងពាក់ព័ន្ធជាច្រើនទៀតដោយសារការស្រឡាញ់ចូលចិត្តនឹងវិស័យសិល្បៈផ្នែកចម្រៀងដារ៉ាប្រុសល្បីឈ្មោះនៅក្រៅប្រទេសលោកសែមរ៉ាម៉ុនបានព្យាយាមហាត់ពត់លត់ដំសមត្ថភាពរបស់ខ្លួនជាច្រើនខែឆ្នាំមកហើយលើការច្រៀងទាំងផ្នែកបុរាណនិងសម័យដើម្បីត្រៀមបញ្ចេញសមត្ថភាពនៅក្នុងការប្រកួតក្នុងមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019នេះជាការកសម្គាល់កម្មវិធីមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលគឺជាការប្រកួតប្រជែងប្រឡងចម្រៀងខ្មែរលំដាប់ជាតិដែលរួមបញ្ចូលជាមួយនឹងវិញ្ញាសាពីរទម្រង់គឺវិញ្ញាសាបទចម្រៀងបុរាណខ្មែរនិងវិញ្ញាសាបទចម្រៀងសម័យខ្មែរអ្វីដែលពិសេសបន្ទាប់ពីមានការប្រកួតប្រជែងជម្រុះបេក្ខជននៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសកម្ពុជាហើយនោះក៏មានបេក្ខជនបេក្ខនារីខ្មែរដែលរស់នៅក្រៅប្រទេសផងដែរដូចជាលោកសែមរាមអូនដែលជាបេក្ខជនខ្មែរមកពីប្រទេសកាណាដាជាដើមក្រៅពីនោះគឺមានបេក្ខជនមកពីសហរដ្ឋអាមេរិកបារាំងអូស្ត្រាលីនិងប៉ុនជាដើមគួរជម្រាបថាកម្មវិធីមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019គឺចាប់ផ្ដើមបើកវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅថ្ងៃទី16ខែតុលាឆ្នាំ2019នៅសាលសន្និសីទចតុមុខចាប់ពីវេលាម៉ោង2រសៀលតទៅនិងវគ្គផ្ដាច់ព្រាត់ធ្វើឡើងនៅថ្ងៃទី26ខែតុលាឆ្នាំ2019នៅសាលមហោស្រពកោះពេជ្របងប្អូនប្រជាប្រដ្ឋខ្មែរអាចចូលរួមទស្សនាការប្រកួតដោយសេរីដើម្បីជួយជាសះស្បើយនៃការផ្ដល់ពិន្ទុជាពិសេសគឺដើម្បីចូលរួមគាំទ្រសិល្បៈចម្រៀងខ្មែរ